មនុស្សយើងវាមានអីអាចកំបាំងរៀងរៀងខ្លួនឧទាហរណ៍ដូចជីតាអាត្មាអញ្ចឹងជីតាអាត្មាដែលគាត់សន្ធុំម្ដងទៅឃើញយមរាជរហូតទៅទៅគេឲ្យគាត់ទៅធ្វើយមបាលតែការងាររវល់ឲ្យគាត់ប្រកែកទៅប្រកែកតវ៉ាមកមកអាចុងក្រោយហ្នឹងចុងក្រោយសឡប់យូរមែនតែននឹងដឹងមកវិញគេបតោកសរោមបតោកអីប៉ណ្ណាសុំគេមកម្ដងទៀតគេថាងឲ្យទៅវិញតែម្ដងហ្នឹងឯងលើកក្រោយគេយកមែនតើតែឯងមិនអាចប្រកែកបានទៀតទេលើកក្រោយក៏ទៅមែនអាហ្នឹងវាមានលក្ខណៈពិសេសរបស់មនុស្សម្នាក់ម្នាក់អញ្ចឹងតែវាមិនទូទៅទេពីព្រោះជួនកាលកម្មនិមិត្តឲ្យដឹងជួនកាលទេវតានិមិត្តឲ្យដឹងអញ្ចឹងណាដូចព្រះបរមពុទ្ធសាសន៍អញ្ចឹងដែរដូចពេលកើតមកភ្លាមរូបល្អកាលនៅទីទេមយៈនោះដល់កើតជាទេមយៈពេលមហេសីនឹង3ទេមយៈទេរក់នឹងរាជបុត្រនឹងមកស្ដេចនឹងឃើញស្អាតអញ្ចឹងទៅត្រូវកូនអញស្អាតបុត្រយើងស្អាតណាស់កាយសម្បទាពេញបរិបូរធំឡើងយើងនឹងឲ្យសោយរាជសុបាយចិត្តដំបូងសុបាយចិត្តស្ដាប់លឺយើងសុបាយចិត្តប៉ុន្មានផ្លេតនឹងស្រាប់តែគេចាប់ចោលមកដល់គេចាប់ចោលមកស្ដេចនឹងខឹងក៏ឲ្យគេយកទៅប្រហារជីវិតទៅអីនឹងញ័រសាច់មកដល់ញ័រសាច់អលឹកឃើញជាតិថាអញទៅមកពីនរោវោជាតិមុនហ្នឹងអញជាស្ដេចដែរហើយដោយសារសម្លាប់មនុស្សអត់ញើតហ្នឹងឯងទៅនរោអស់កាលជាងវែងហើយឥឡូវឲ្យអញឡើងធ្វើស្ដេចទៀតដូចឲ្យអញទៅនរោម្ដងទៀតចឹងដល់ចឹងទៅព្រួយបាក់ចិត្តនៅ baby ហ្នឹងបបាក់ចិត្តមិនដឹងធ្វើម៉េចព្រោះតែធំឡើងបីដាឲ្យសោយរេដល់ចឹងទៅទេវតានៅស្វែតឆាត់ហ្នឹងជាមេត្តាកាលពី7ជាតិមុនដឹងការត្រិះរិះរបស់បុត្រហ្នឹងក៏បាននិយាយប្រាប់បុត្រហ្នឹងថាបុត្រសំឡាញ់ធម្មតាស្ដាច់គេមិនអោយមនុស្សគួរថ្លង់ខ្វិនខ្វងទៅសោយរាជទេប្រាប់ចឹងអូបានឧបាយហ្នឹងហើយចឹងតាំងពីហ្នឹងធ្វើអលឹងអលែអលឹងអលែអត់និយាយអត់ស្ដីអលឹងអលែអលឹងអលែរហូតហ្នឹងហើយចឹងទៅស្ដាច់ឲ្យគេយកទៅពិសោធន៍ឲ្យស្រែកចេញមួយម៉ាត់មកចងដាក់សបុកសម៉ោចក៏អត់មាត់ចងដាក់ហាលក្ដៅក៏អត់មាត់ជាគិតទៅបន្តិចបើប្រៀបទុកក្នុងនរោបន្តិចហ៎ហ៎អញ្ចឹងវាជាលក្ខណៈពិសេសរបស់មនុស្សម្នឹងម្នាក់ដែលយើងមើលអត់ដឹងហ្នឹងហើយយើងទៅថាម៉េចក៏យើងអត់ដឹងព្រោះមនុស្សហ្នឹងមិនដឹងហ្នឹងហើយវាមានលក្ខណៈពិសេសអញ្ចឹងដែលកន្លែងហ្នឹងពួកវិទ្យាសាស្ត្រឯងក៏វាឆ្ងល់ដែរខ្ញុំមកស្គាល់ក្នុងទៅមានពីអូខ្ញុំមិនដឹងនិយាយទៅរៀបចំខ្លួនគាត់ហ្នឹងហើយសុំអត់សុខផងគាត់ស្ដាប់ព្រោះមានមួយមួយអញ្ចឹងសម័យពុទ្ធកាលដែលមានចាក្នុងគម្ពីរក៏មានដែរមានដូចជានន្តយបាសក់អីអញ្ចឹងមុនគាត់ស្លាប់នោះមានរឿងរ៉ាវប៉ុន្តែវាលក្ខណៈពិសេសរបស់មនុស្សមួយមួយដែលយូរយូរមានមួយឯងមិនទូទៅតែហ្នឹងហ្នឹងហើយហ្នឹងហើយគឺលេងគាត់ដូចថាគាត់ប្រាថ្នានៅនោះគឺប្រាថ្នាបានពីណាតែចុកទៅទៅដល់ថ្ងៃហ្នឹងគាត់ថាគាត់បានប្រាប់ទេវតាថាខ្ញុំប្រាប់ខ្ញុំដំណឹងគាត់ច
ត្រូវវាអាចមានអភូតហេតុអញ្ចឹងណាអត់ចង់ទៅសោះគោសុខចិត្តទៅចោលគោមានការថែទាំទៅបាទគោមានអាណិតគ្នាទីដូនខាងហ្នឹងហើយស្មោះដល់ណាខ្ញុំយើងទៅទៅសក្តោះណាហួយសួរថាមកទៅអីអត់ដឹងដែរនិយាយមានចិត្តនឹងថាបារម្ភពីគាត់ហ្នឹងហ្នឹងហើយនឹងវាអាចមានពួកទេវតាមានអីចឹងធម្មតាចឹងអានឹងអាចទៅពេលវាស្លាប់ហ្នឹងអាចនឹងមិនចឹងឬក៏អាចជាការរវល់រវាយវាទាំងពីរកាលនេះបើយើងព្យាយាមគិតវាចូលនៅក្នុងអចិន្ត័យៈដែរពីព្រោះអីអ្នកដែលដឹងថារឿងហ្នឹងជាស្អីពិតវាមានតែអភិញ្ញាចិត្តទេដែលដឹងយ៉ាងណាឧទាហរណ៍ដូចជនសោការិកៈជនសោការិកៈអ្នកសម្លាប់ជ្រូកអស់55ឆ្នាំហើយគាត់សម្លាប់ជ្រូកលក់នឹងសំលេងជ្រូកស្រែកនឹងលឺដល់វត្តជេតពនរាល់ថ្ងៃដល់ពេលគាត់ចិត្តស្លាប់វិខខដើរទៅបិណ្ឌបាតចិត្តទៅលឺសំលេងជ្រូកស្រែកនឹងប្រហែលថ្ងៃហើយវិខខក៏ប្រជុំគ្នាឲ្យចុះគាត់នឹងសម្លាប់ជ្រូកច្រើនម៉េះប្រហែលថ្ងៃលឺតែសំឡេងស្រែករហូតប៉ិនធៀតពិតរយៈពេល7ថ្ងៃសំឡេងគាត់ទេតែគាត់ស្រែកមកចេញជាសំឡេងជ្រូកតែម្ដងអញ្ចឹងភ្នែកយើងធម្មតាយើងឃើញអីយើងឃើញគាត់ហើយនឹងសំឡេងស្រែកតែតួខ្លួនគាត់ណាឃើញថាគាត់កំពុងនៅក្នុងភ្លើងហើយដល់ស្រែកមកចេញជាសំឡេងជ្រូកនឹងឃើញថាជ្រូកដែលគាត់សម្លាប់នឹងហ្នឹងហើយត្រូវហ่ะគាត់ធំកលាខែគាត់ស្រែកដូចគោហ្នឹងហើយអាហ្នឹងហៅថាមរណាសន្នកាលយើងអាចសិក្សាជា concept ជាទ្រឹស្ដីបទជាការយល់ទូទៅបានក៏ប៉ុន្តែថាអាហ្នឹងវាពិតជាស្អីហ្នឹងយើងដឹងមិនបានទេមានតែពុទ្ធញ្ញាណឬក៏ពួកអ្នកបានអភិញ្ញាចិត្តបានដឹងហ្នឹងហើយប៉ុន្តែយើងដឹងថាសរុបមកសត្វលោកប្រព្រឹត្តទៅតាមកម្មតារានោះហ្នឹងហើយដូចជាដូនថ្មាម្ដាយញោមប្រុសនិយាយប្រាប់ថានៅក្នុងភូមិគាត់ហ្នឹងមានម្នាក់ដំពួងគោគ្រាវគោហ្នឹងហើយនៅពេលគាត់មុនស្លាប់មួយអាទិត្យហ្នឹងស្រែកដូចគោអោបតពួងស្រែកពេញនឹងបិទផ្ទះលោតហ្នឹងហើយហ្នឹងហើយហ្នឹងហើយអញ្ចឹងយើងឃើញតែគាត់ធ្វើអញ្ចឹងបើនិយាយពីពេទ្យគេថារោគចិត្តសាស្ត្រណាតែធាតុពិតកម្មវាឲ្យឃើញអញ្ចឹងស្រែកដល់ដាច់ខ្យល់មកហ្នឹងហើយវាមានអញ្ចឹងបាទគឺថាពេលយើងស្លាប់នោះកម្មវាប្រដាច់អញ្ចឹងបងហេតុអីបានមានយកមកបានមានអីទៀតយមបាលព្រះអង្គសម្ដែងដែរក៏ប៉ុន្តែកុំយល់ថាគ្រប់គ្នាសិតទៅជួបយមបាលពួកយមបាលជាកំណើតពពួកប្រែតហ្នឹងវានៅក្នុងឋានតែមួយហ្នឹងគាត់ថាវាសោយកម្មខ្លះសោយសពខ្លះយមបាលច្រើនតែសោយសពពកដាសោយទុកពកដាហើយអត្តកថាលោកបញ្ជាក់ថាកម្មរបស់យមបាលនឹងច្រើននៅជាមនុស្សឆាវឆាវតែមនុស្សចិត្តល្អមនុស្សចិត្តល្អប៉ុនមនុស្សឆាវឆាវ
មាត់អាក្រក់ឆើឆៅកំផឹងក្រេវក្រោតប៉ុន្តែអាចធ្វើល្អអញ្ចឹងបានពេលកើតវិជ្ជាប្រែតហ្នឹងវាមានសុខខ្លះវាមានទុក្ខខ្លះអាឲ្យខ្លាយខ្លួនជាយមបាលទៅកន្លែងពួកនរកពួកប្រែតហ្នឹងដោយសារកំផឹងក្រេវក្រោតហ្នឹងហ្នឹងហើយហើយដល់ពេលយប់ទៅជាងកាលដូចទេវតាអញ្ចឹងនៅពេលដែលសោយផលដែលធ្វើល្អហ្នឹងប្រែរត់យប់ថ្ងៃយប់ថ្ងៃដូចគ្នានេះប៉ុន្តែមិនមែនបានន័យថាគ្រប់គ្នាស្លាប់ទៅត្រូវតែជួបយមបាលអត់ទេទៅតាមកម្មទេប៉ុន្តែបើនរណាវាត្រូវកាប់ចំកន្លែងយមបាលហ្នឹងទៅក៏ចឹងទៅហ្នឹងហើយពីព្រោះវាគ្មានដូចរឿងកិលេសខាងត្រូវមានថាគ្រប់យ៉ាងត្រូវតែដើរកាត់តាមហ្នឹងដូចអត់ទេបងអត់មិនដែរចឹងផងអឺបើនេកសេនលោកឧទាហរណ៍ចេះដូចថាអឺព្រៀបតោសតោសសម័យមុនបាទតោសឥឡូវមិនដឹងទេណាដល់អ្នកតោសសម័យមុនលោកព្រៀបចេះតែយកមកបាលហ្នឹងអឺមិនមែនគ្រប់គ្នាត្រូវតែជួបយកមកបាលទេមិនមែនទេដូចជាមនុស្សមានតោសសម័យមុនហ្នឹងតើកាលណាគេចាប់បានបាត់ល្មើសជាក់ស្ដែងតែម្ដងគេមិនបាច់យកទៅកាត់តោសហើយគឺគេដាក់តោសយកតែមកប៉ុន្តែបើអ្នកខ្លះជាប់ជាជនសង្ស័យអញ្ចឹងគេត្រូវជំនុំជម្រះយ៉ាងណាមិញអ្នកដែលជួបយមបាលយមរាជនឹងដូចអ្នកដែលគេត្រូវជំនុំជម្រះអញ្ចឹងយមបាលបើនិយាយរួមយមរាជមិនកាច់បីដកលេខ27មើលក្នុងហ្នឹងហ្នឹងបីដកលេខ27មហាតណ្ហាសង្គយៈសូត្រអឺយមបាលយមរាជសំទោសយមរាជមិនមានចិត្តអាក្រក់កំមីមកំមៀមមុខដូចគេលេងក្នុងរឿងទេវាជាកំណើតវាមាននិកៈប្រែតនិយាយរួមមានចិត្តអាណិតអាសូរពួកសត្វជួបតែងតែរំលឹកថាអ្នកឯងបានធ្វើល្អអីខ្លះទេអីចឹងណាហ្នឹងហើយព្រោះដឹងតែខ្លួនឯងមកកន្លែងហ្នឹងក៏ដោយសារអំពើមិនល្អហើយតែងតែមានសេចក្តីត្រេះរិះថាកាលណាយើងនឹងបានជួបព្រះសម្មាសម្ពុទ្ធអញ្ចឹងយមរាជចិត្តល្អប៉ុន្តែអ្នកលេងរឿងទៅថាចិត្តអាក្រក់អត់ក្នុងហ្នឹងមើលទៅដូចប៉ុន្តែវាហួសវិស័យដែលយើងគិតហ្នឹងអាហ្នឹងកាន់តែជ្រៅហើយជ្រៅជាងអភិធម្មយើងរៀននេះទៀតយើងមិនឃើញយើងបានវិភាគតាមកពីដីកាអញ្ចឹងទេសិលជាចេតនាហ្នឹងតួបញ្ញាការដឹងសភាវៈធម៌តាមសេចក្តីពិតតួសិលហ្នឹងគឺជាតួវាចាបាបវាចាអំពើអាក្រក់ជាតួសិលដល់តួបញ្ញាគឺជាតួដឹងនៅរឿងតាមសេចក្តីពិតសិលមានសិលអត់បញ្ញាក៏មានសិលមានបញ្ញាក៏មានដូចមនុស្សយល់ថាហេតុអីបានត្រូវរក្សាសិលសិលវាល្អបែបម៉េចឃើញលម្អសិលហើយក៏រក្សាមានន័យថារក្សាសិលដោយបញ្ញាអ្នកខ្លះទៀតគិតថាអូគេប្រាប់ទៅរក្សាសិលទៅវាបាបហ្នឹងហើយខ្លាចធ្លាក់នរកហើយក៏រក្សាសិលទៅសិលហ្នឹងអត់បញ្ញាទេគិតថាបានខ្លាចយងហ្នឹងហើយប៉ុន្តែសរុបសេចក្តីមកបើអាត្មានិយាយរឿងយមបាលយមអីសួរថាម៉េចក៏ច្បាស់ម៉េះថាអាត្មាក៏មិនច្បាស់ដែរអាហ្នឹងហ៎ដូចថ្ងៃមុនស្ដាប់ពីគុណប៉ុនសែនលោកនិយាយរឿងគេថាសម្ដេចជូណាធ្លាក់នរកអញ្ចឹងណា
មែនលោកថាអ្នកនិយាយថាសម្ដេចជួនណាធ្លាក់នរកសមតែម្លងពីនរកមកអីក៏ដឹងម៉េចហ្នឹងហើយអញ្ចឹងបានយើងនិយាយបានត្រឹមអ្វីដែលយើងសិក្សាយើងអានមកទេអាហ្នឹងពិសោធន៍បានទេតែបើយើងសិក្សាពីដំណើររបស់ចិត្តបើយើងសិក្សាពីដំណើររបស់ចិត្តទោះបីយើងមិនអាចឃើញកន្លែងហ្នឹងក៏យើងអាចនឹងអស់ឆ្ងល់អាចនឹងអស់ឆ្ងល់ឧទាហរណ៍ដូចយើងសិក្សាពីកម្មហើយកម្មវាផលិតអីផលិតជាបរមត្ថដូចគ្នាកម្មក៏ជាបរមត្ថហើយដល់ទៅវិបាកក៏ជាបរមត្ថណាអកុសលកម្ម12អកុសលចិត្ត12ហ្នឹងវាបង្កើតអកុសលវិបាក7ណាអកុសលវិបាក7រៀនចប់ហើយក្នុងមេរៀនហ្នឹងហ្នឹងហើយហើយអកុសលវិបាក7ហ្នឹងវាកើតនៅតណ្ហាចឹងឋានកលែងរបស់វាយើងដឹងថា7អាទី1កើតម្ភៃទី2កើតតិចទី3កើតច្រមុះទី4កើតនឹងដាតទី5កើតនឹងតួកាយទី6ទី7កើតនឹងចិត្តណាកើតនឹងហតយៈហ្នឹងហើយហើយដឹងទៀតអាទី8អាទី7ចុងក្រោយហ្នឹងបាទអកុសលវិបាកហ្នឹងវាធ្វើកិច្ច5ដល់យើងរៀនពីកិច្ចហ្នឹងយើងចាប់ផ្ដើមដោះចងល់ខ្លះខ្លះហ្នឹងហើយវាបដិសន្ធិពេលវាធ្វើបដិសន្ធិមិនដែលបដិសន្ធិក្នុងមនុស្សទេវតាទេវាបដិសន្ធិតែក្នុងអបាយភូមិឃើញទេអានោះវាជា software មួយបង្កើតអញ្ចឹងហ្មងពួកកម្មហ្នឹងពីអញ្ចឹងវាបង្កើតអញ្ចឹងអាហ្នឹងដែលថាកម្មមានវិបាករបស់កម្មមានសត្វអត់មានហ្នឹងណាកន្លែងហ្នឹងពីព្រោះអកុសលកម្មក៏ជាកម្មវិបាកគឺជាវិបាកមែនសត្វទេមែនអ្នកណាទេគឺជាការកើតឡើងនៃបដិសន្ធិវិញ្ញាណមួយកើតឡើងទុំអាស្រ័យនឹងរូបកាយហើយផុសឡើងមករូបក៏ផ្សំគុំជាមួយរូបឲ្យទៅជាសត្វមួយហ្នឹងហើយប៉ុន្តែតួកំណើតដែលវាកើតហ្នឹងគឺជាវិបាកហ្នឹងហើយជាវិបាកហើយឲ្យបដិសន្ធិនៅក្នុងអបាយភូមិឃើញដល់ពេលយើងសិក្សាពីកម្មផលមែនទែនទៅជំនឿដែលថាមានណាបកើតហ្នឹងវាលែងមានមកឃើញទេអញ្ចឹងវាច្បាស់ណាស់ដូចជាសត្វដរិឆានសពគ្រប់ទាំងអស់បដិសន្ធិដោយអាដួងទី7ហ្នឹងសត្វតកោសត្វឆ្លើងសត្វមូសសត្វសកោសត្វណាសត្វនៃទាំងអស់ហ្នឹងជាការកើតឡើងនៃអភិធម្មណាការវិលឡើងនៃបរមត្ថធម៌ហ្នឹងហើយវាច្បាស់ណាស់បើកម្មវាអ្នកបង្កើតកំណើតវាត្រូវតាស្របតាមច្បាប់ធម្មជាតិច្បាប់ធម្មជាតិបើមានមនុស្សអ្នកអង្គុយជាព្រំមួយអង្គុយលិខិតអានេះទៅកើតអានេះទៅកើតនេះងាប់ហើយព្រំនោះកែសរសេរដងលិខិតប្រមាណលៀនកោតกระដាស់ទេມັນច្រឡំខ្លះតិចអីនឹងឲ្យ design យើងមើលសំបីអ្នកធ្វើគំនូរជីវជលអីបង្កើតជាក្រមច្រើនណាស់បានធ្វើបានមួយរឿងមួយរឿងហ្នឹងមែនទេហើយចុះបើយើងទៅ design មកគូអានេះរោមខាងខ្នងនេះបើដោះមិនទៅកៅមានស្នែងស្អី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 អីក៏ប្រកែមហ៎បើនៅខាងនេះព្រះប្រកែចឹងហើយគេថាចឹងព្រះមិនដឹងរៀន design ផងហ្នឹងហ្នឹងចឹងបានគ្រប់សាសនាទាំងអស់គ្រប់លទ្ធិទាំងអស់ញាតិញោមមើល
ឲ្យតាដល់អាកន្លែងចាល់មែនទេហ្នឹងគឺទម្លាក់ទៅលើអាទិទេពទម្លាក់ទៅលើព្រះជាម្ចាស់ទម្លាក់ទៅលើព្រំលិខិតអហ្នឹងហើយទម្លាក់ទៅលើអាហ្នឹងហ្នឹងហើយចាប់ត្រឹមហ្នឹងរួចខ្លួនណាលែងលែងចង់ដោះស្រែនេះអីព្រះមកចឹងហើយហ្នឹងឈប់ដោះស្រែឈប់អីងោះហ្នឹងហើយណាតែតួបញ្ញាមិនចឹងទេណាតួបញ្ញាគឺស្ថិតនៅក្នុងក្របខណ្ឌនៃការឃើញបាននៅក្នុងការពិសោធន៍បានហើយពពុទ្ធជាម្ចាស់នៃយើងហ្នឹងគឺព្រះអង្គបដោះយើងឲ្យដោះពួចបញ្ញាហ្នឹងឯងចឹងមិនវិលមកវិញវិលមកវិញថាអអ្នកស្ដាប់ទាំងអស់គ្នាហ្នឹងតាមឡាយហ្នឹងក៏ដោយថាជួយគិតថាជួយកែប្រែកន្លែងហ្នឹងនឹងផងថាដែលយើងយល់ថាធัวបរមត្តឬក៏ធัวអភិធម្មនឹងជ្រៅមិនចង់រៀនចឹងណាមិនចង់ដឹងមិនចង់រៀនប៉ុន្តែអាត្មាផ្ដាំថាអ្នកទាំងអស់គ្នាហ្នឹងបានព្យាយាមដឹងអារឿងជ្រៅហ្នឹងរួចស្រេចហើយជ្រៅរហូតដល់ទៅមិនគួរដឹងជ្រៅថាងាប់ទៅកើតណាហ្នឹងហើយហើយធ្វើបុណ្យប្រាថ្នាកើតជាតិណាណាហ្នឹងវាអញ្ចេះវាអញ្ចេះជ្រៅជាងអភិធម្មកំពុងរៀននេះទៀតជាជ្រៅដែលលោកអត់ដល់ជាជ្រៅដែលសម័យអត់ឃើញជាជ្រៅដែលជ្រៅដែលហ្នឹងហើយគ្មាននរណាអះអាងបានអញ្ចឹងអ្នកដឹកនាំដែលស្រួលបំផុតគឺគេឲ្យពួកយើងទៅអាកន្លែងមើលអត់ឃើញហ្នឹងដូចជាងអញ្ចឹងជាងអញ្ចឹងអាត្មានឹកឃើញជាងគាត់និយាយជាងសំណង់ស្រុកខ្មែរយើងបើអាណានៅក្រោមក្រោមគេខំបោកឡើងស្អាតបើនៅលើកំពូលនោះអត់សូវវល់ទេហ្នឹងហើយដល់ពេលហើយគ្មានអាណាដាក់អន្ទាឡើងស្ទាបទេឲ្យនៅឆ្ងាយតិចគេប្រហែលពួកមនុស្សមើលឡើងឃើញអញ្ចឹងសរុបយល់ទៅយ៉ាងណាមិញដូចគ្នាមនុស្សគេប្រយ័ត្នអាមើលឃើញអាស្ដាប់លើគេប្រយ័ត្នណាហ្នឹងអាដល់អាកន្លែងទៅមើលឡើងឃើញគេគ្រាន់តែថាយកតម្ងទៅនឹងសុំឲ្យបានសុកប៉ុន្តែសុកអីណាប៉ុនមនុស្សសុខចិត្តទេសบายទេនឹងសុំឲ្យតូនណាក៏ជោគជ័យសុខចិត្តទេសบายប៉ុនជោគជ័យមែនដែរគឺគេឲ្យអារបស់ដែលគ្មានផោះតាអារបស់ដែលបានបានឲ្យទៅហ្នឹងមនុស្សសុខចិត្តយូរអាហ្នឹងហងៃតែការពិតជាសច្ចៈធម៌នេះអំឡងបាត់ណាសច្ចៈធម៌នេះបរមត្តធម៌នេះចិត្តចេតសិករូបនេះចិត្តចេតសិកគឺទូចិត្តវិញ្ញាណរបស់យើងហ្នឹងហើយរូបរាងកាយរបស់យើងហ្នឹងដែលយើងអាចពិសោធន៍បានសិក្សាបានខ្ញុំក៏ណាមានមួយទៀតខ្ញុំអើហ្នឹងហើយហ្នឹងហើយតែក៏ហើយគេនឹងថាមិនមែនទេមិនមែនគឺជាទៅគឺខាងលើកំណត់ខ្ញុំខ្ញុំកំពុងតិចពុំនិយាយទៅទៀតអឺវាមិនអាចកាន់ដែរប៉ុន្តែណាក៏មិនដឹងច្រើនទេហ្នឹងហើយព្រំលិខិតនិយាយទៅវាចេញពីជំនឿសាសនាព្រាហ្មណ៍នៅក្នុងសាសនាហិណ្ឌូឬក៏យើងស្គាល់ថាសាសនាព្រាហ្មណ៍ហ្នឹងគេយល់ថា
ធម្មជាតិទាំងអស់សត្វលោកទាំងអស់គឺព្រះព្រហ្មជាអ្នកបង្កើតនៅក្នុងសាសនាព្រាហ្មណ៍មានព្រះ3មានព្រះព្រហ្មព្រះវិស្ណុព្រះសិវៈនឹងព្រះព្រហ្មជាអ្នកបង្កើតវិស្ណុអ្នកថែរក្សាសិវៈដូចជាអ្នកបំផ្លាញព្រះបំផ្លាញហ្នឹងហើយអញ្ចឹងអ្នកបង្កើតមួយអ្នកថែរក្សាមួយអ្នកបំផ្លាញចោលមួយណាមិនគោរពព្រហ្មហ្នឹងឃើញខណៈខណៈនិយាយថាព្រហ្មមកបំផ្លាញវាអត់ត្រូវព្រហ្មមានណាចិត្តអាក្រក់ណាព្រហ្មបាទព្រហ្មអ្នកបង្កើតហ្នឹងហើយតួព្រះណាតួព្រះបំផ្លាញអញ្ចឹងទៅក៏យ៉ាប់ជាងអាត្មាទៀតមែនទេហ្នឹងហើយអាត្មាបើអាត្មាជាព្រះបង្កើតគេបានណាអាត្មាចង់ឲ្យល្អទាំងអស់មែនណាមិនបាច់ឲ្យបាក់លក់នំប៉័ងអញ្ចឹងទេអាត្មា design ម្ហូបអីដែលស្រួលពូ design បានហ្នឹងមែនទេហ្នឹងហើយហ្នឹងហើយបើ design បានហើយទៅ design ស្អីគេថាមិនទេអឺស្អីគេថាបង្កើតសัตว์ហ្នឹងឲ្យមកជាចំណីអីក៏ចេះម៉េះអត់ដឹងគេឈឺទេអីបើ design បានបើព្រះ design បានអាត្មាចង់ទៅភាសាមួយព្រះបន្តិចមែនណាបើព្រះ design ណាហ្នឹងហើយសុំស្នើទៅជួបព្រះបន្តិចព្រះ design ខុសហើយហ្នឹងហើយ design មិនគួរឲ្យមនុស្សបង្កើតអាវុធបរមាណូទេមែនទេណាមិនគួរ design មេរោគមកទេមែនអត់ហ្នឹងហើយសុំឥឡូវយើងមើលអ្នកបង្កើតកុំព្យូទ័រអ្នកបង្កើតកុំព្យូទ័រគំនិតដំបូងគេ business មែនប៉ុន្តែគេចង់បង្កើតកម្មវិធីល្អល្អប៉ុន្តែមានអ្នកខ្លះទៀត design មេរោគ virus ហ្នឹងហើយហើយសួរថាឥឡូវក្នុងចិត្តយើងអ្នកប្រើកុំព្យូទ័រទាំងអស់ហ្នឹងយើងពេញចិត្តជាមួយនឹងអ្នក design មេរោគអីយើងអត់សប្បាយចិត្តទេធ្វើឲ្យខូចកម្មវិធីធ្វើស្អីស្អីនឹងបើអ្នក design ថាអញ្ចឹងថាយើងនិយាយផ្ទាល់ណាប៉ុន្តែវាអត់មានហេតុផលអីសោះហ្មងតែថា design ហ្នឹងវារស់ស្អីមកព្រំលិខិតហ្នឹងដោយសារគេយល់អញ្ចឹងថាប្រព្រំជាអ្នកបង្កើតជាអ្នកលិខិតជីវិតយើងប៉ុណ្ណាគឺប៉ុណ្ណឹងមានត្រូវមានត្រូវក្រមិនអាចប្រកែកបានទេហ្នឹងហើយពិនធាតពិតដំណើរជីវិតការពិតវាអញ្ចឹងមែនស្របតាមច្បាប់ធម្មជាតិវាជាក្របខណ្ឌនៃកម្មផលហ្នឹងហើយវាជាក្របខណ្ឌនៃពូជរបស់វាពុទ្ធព្រះអង្គប្រៀបដូចពូជថ្នោតដោះមកណោតវាមិនអាចទៅជាដូងទេណាក្របខណ្ឌរបស់វាអញ្ចឹងវាកំណត់នឹងអញ្ចឹងប៉ុន្តែល្អឬអត់មិនមែនជាកត្តាកំណត់ពូជទេមែនពូជនឹងថាចង់និយាយថាពូជវាឲ្យថាយ៉ាងម៉េចអញ្ចឹងរូបភាពយ៉ាងម៉េចមកវាអញ្ចឹងប៉ុន្តែវា up and down នៅពេលដែលវាវិវត្តខ្លួនវានឹងវាអាស្រ័យកត្តាច្រើនទៀតឧទាហរណ៍ថាឥឡូវពូជល្អទេថាបុណ្យវាល្អទេ
ហ្នឹងហើយប៉ិនយើងដាំទៅវាអត់ត្រូវដូចយើងបានពូជមនុស្សល្អមកទេប៉ិនយើងសែបគប់ខុសវាឆ្លងហ្នឹងហើយប៉ិនជំនឿដែលថាព្រំលិខិតហ្នឹងមួយស្ដៀងគ្នានឹងយេស៊ូវដែរហ្នឹងស្ដៀងតែគ្នាដែរវានៅតាមលើព្រះអ្នកកំណត់មកហ្នឹងហ្នឹងហើយបាទសំបីតាយើងអ្នកកាន់ពុទ្ធសាសនាហ្នឹងក៏យើងមិនចោលដែរព្រំលិខិតហ្នឹងរហូតដល់ចម្រៀងព្រំលិខិតកម្រិតវាសនាសត្វលោកចម្រៀងអីវាដកជាប់នៅអញ្ចឹងដឹងដោះមិនទេហ្នឹងដល់ញោមស្រីបន្ទោសព្រំលិខិតដែរការឈឺលើកមុនណាប៉ុន្តែរបៀបដែលកំណត់ដឹងតាមច្បាប់ធម្មជាតិដូចមកលើកចឹងថាបើថាវាពូជដងគឺដងហើយយើងកែវាបកើទេបើយើងចង់ទៅកែហ្នឹងយើងមានន័យថាយើងប្រឆាំងច្បាប់ធម្មជាតិដែរហ្នឹងហើយសារ20ទាំងអស់អញ្ចឹងអ្នកកាន់យេស៊ូវអត់ឈឺអស់អញ្ចឹងជាថាអបើពូជស្វាយទូបីជាដូរពូជទូបីជាយើងបកាត់ពូជក៏វានៅតែស្វាយអញ្ចឹងគណៈវាទៅល្អមិនល្អបាទហើយថាដើមផ្កាវានៅតែផ្កាមិនអាចខ្លាយជាដើមគគីទេក៏ប៉ុន្តែក្នុងទស្សនៈហ្នឹងមិនមែនបានន័យថាឲ្យមនុស្សឈប់ប្រឹងទេផ្កាវានៅតែផ្កាមែនប៉ុន្តែបើយើងដាក់ជីដាក់ទឹកវាល្អណាដូងវានៅតែដូងមែនតែយើងដាំយកផលថែវាល្អវាផ្លែល្អក្នុងនេះអញ្ចឹងទៅប្រឆាំងមិនអត់ទេយើងជាប្រុសយើងចង់ទៅធ្វើជាស្រីឃើញបញ្ហានេះហ្នឹងហើយហ្នឹងហើយចិត្តហ្នឹងហើយហ្នឹងអីក៏អីទៅអាហ្នឹងយើងដឹងពួកការពុតវាសើការពុតទាំងអស់ក្នុងជីវិតហ្នឹងមិនទេហោះថាឥឡូវញាតិញោមមកស្ដាប់ថ្មអញ្ចឹងសើការពុតទាំងអស់ទោះបីញាតិញោមចង់ស្ដាប់អីផ្សេងតើថ្មអត់និយាយអាហ្នឹងវាអត់បានទេវាលឺត្រឹមតែថ្មនិយាយហ្នឹងមែនអត់នឹងរឿងពិតគឺកំពុងលឺនឹងសពិតទាំងអស់ទោះបីប្រាថ្នាតែចង់លឺរឿងអីមួយផ្សេងក៏ប៉ុណ្ណេះវាអត់លឺអត់ដូចអាចង់ព្រោះអាពិតគឺអត់កើតនឹងពិតខាងមិនមកអាកំពុងប្រកាសពិតខាងប្រកាសនឹងឯងនឹងឯងចឹងការពិតដែលប្រពុតចង់ឲ្យដឹងនឹងគឺការពិតរាល់ថ្ងៃបច្ចុប្បន្នបាត់នឹងនឹងឯងប៉ុន្តែមនុស្សលែងចង់ដឹងការពិតនឹងអស់ហើយហើយទៅសួរផែនដីណាបកើតនឹងឃើញទេហើយអាឡូសួរថាបើដឹងណាបកើតណាមិនបកើតហើយវាបើម៉េចវាល្មាច់ហើយចុះផែនដីថ្ងៃក្រោយទៅវាម៉េចហើយចុះវាម៉េចម៉េចទៅយើងងប់មុនផែនដីតើឃើញទេយើងចង់ទៅដឹងថាអាស្អីដែលយើងទោះបីជាឪម៉ែណាមកឆ្លើយក៏អត់ឆ្ងល់ចឹងដែរមែនអត់មែន
ហ្នឹងហើយដូចសួរជើងមេឃដល់ណាជើងមេឃឥឡូវឆ្លើយទៅទៅមេឃក៏វាមិនដល់មេឃប្រែទៅទេហើយចុះអាទៅទេផុតពីអាទៅទេមិនទៅអីតាយើងឆ្ងល់ឆ្ងល់ចង់អាកន្លែងហោះវិស័យណាហ្នឹងហើយលោកវិស័យហ្នឹងព្រះអង្គថាហ្នឹងអាចិន្តាយៈអាណង្គុយគិតហ្នឹងឈួតអីវិបាកបោះកម្មបាក់បោះកម្មហ្នឹងឈឺអញ្ចឹងមកពីអីហើយខ្ញុំអញ្ចឹងមកពីអីអង្គុយគិតដែលយើងអត់មានញៀនអីដើម្បីដឹងព្រះអង្គថាហ្នឹងតែអង្គុយគិតយើងទៅឈួតវាហោះមានន័យថាហោះវិស័យតែយើងគិតឃើញហ្នឹងអញ្ចឹងគិតត្រឹមអីដែលគិតឃើញទៅហ្នឹងហើយដូចរឿងប្រែតរឿងនរកនេះណាព្រះអង្គត្រាស់ដឹងភ្លាមអត់មកនិយាយទេណាព្រះអង្គអត់និយាយទេពួកអីវារឿងគេមិនជឿជារឿងមួយរឿងសត្វលោកគិតអត់ដល់គិតវាមិនឃើញទេឥឡូវមិនបាច់តែស្អីដូចជាគណៈកំណត់អ្នកប្រាជ្ញធម្មតាដែលគេបង្កើតរូបមន្តវិទ្យាសាស្ត្រអីហ្នឹងមនុស្សសាមញ្ញគិតមិនឃើញទេតែយើងប្រើទូរស័ព្ទចេះតែនិយាយទេបើឲ្យគិតថាម៉េចបើវានិយាយគេហ្នឹងវាមកពីអាណាប្រព័ន្ធមួយណាយើងគិតវាមិនឃើញទេមែនទេអញ្ចឹងប្រើបានប៉ុណ្ណាធ្វើប៉ុណ្ណឹងទៅយំខ្ញុំគិតច្រើនពេកណាអង្គុយតែឆ្ងល់បើអង្គុយតែឆ្ងល់នេះចាហ្នឹងធ្វើពីអីនោះមិនគាត់ទៅយីអញ្ចឹងនោះមិនគាត់អញ្ចឹងនោះថានាទីយើងបើប្រើកាត់ប្រើទៅប្រើទៅប្រើកាត់ហ្នឹងទៅបើយើងចង់ទៅផលិតវាចាំទៅរៀនអានោះហ្នឹងហើយមានទូនាទីមើលដូចសំបីប្រែប្រហែលព្រះមហាកាសបៈមានពេលមួយលោកអង្គុយលើភ្នំហើយលោកពិចារណាមើលសត្វលោកនឹងអ្នកនេះស្លាប់ទៅកើតណាស្លាប់កាលមុនកើតណាប៉ិនមិនមែនលោកគិតមិនឃើញទេលោកចូលឈាមទៅមើលដឹងខ្លះប្រែតពៀនខ្លះអីប៉ិនគាត់គិតបានម្ដងមួយចឹងបានព្រះអង្គហាមតាមនីកាសបៈមិនមែនជាទូនាទីរបស់អ្នកទេទូនាទីរបស់អ្នកគឺពន្យល់សច្ចធម៌រឿងដឹងរឿងអាលោកនេះលោកដតេញនឹងអានឹងបោះតថាគាត់ទេមិនអ្នកមិនដឹងទេប៉ុន្តែបើអ្នកអង្គុយគិតចឹងខាតទូនាទីរបស់អ្នកគឺពន្យល់សច្ចធម៌គឺឲ្យទៅពន្យល់អាស្អីដែលសត្វលោកមើលឃើញហ្នឹងណាឯងអង្គុយពិចារណាម្នាក់ឯងហ្នឹងឃើញម្នាក់ឯងហ្នឹងមានទៅប្រយោជន៍ដល់គេណាឃើញទេហើយចុះទម្រាំតែយើងវាមិនឃើញផងនោះរឹតតែខុសទូនាទីទៀតហើយអាអង្គុយមើលជាតិមុខជាតិក្រោយហ្នឹងយល់ទេព្រះមហាកាសបៈលោកមានញាណដឹងតែវាមិនទលំទលេដោយពុទ្ធបើថាចូលឈានមើលម្នាក់ណាដឹងអូននឹងងាប់ទៅកើតណាដឹងមកនឹងដោយមានឈានជាបាទប៉ុន្តែប៉ុណ្ណឹងហើយព្រះអង្គថាមិនមែនជាទូនាទីអ្នកទេទូនាទីអ្នកគឺនាំសច្ចធម៌ទៅចែកទៅនិយាយឃើញទេអូឥឡូវឧទាហរណ៍មានមួយអង្គណាលោកចូលឈាននោះឃើញអញ្ចឹងណាងាប់ហើយមិនដឹងភ្លុកទឹកភ្លុកដីមកទេនោះណាទុកខ្វល់អូខ្ញុំកើតណាម៉ែខ្ញុំកើតណាឃើញទេអ៊ំចឹងឥឡូវហ្នឹងហើយលោកនិមិត្តឲ្យឃើញទៀតងប់ងប់មកកើតឲ្យខ្ញុំកើតណាម៉ែខ្ញុំកើតណាហើយទៅចឹងអោទៅប្រាប់ឲ្យសាក់ហ្នឹងអត់ជឿហ្នឹងហើយហើយបើខ្លាំងចឹងឲ្យលោកតាហោះកើតមុខទៀតងប់ឈប់ស្ដាប់ស្មាលីងមកបាទហាមានច្រើនព្រះអង្គត្រាស់មានឥទ្ធិបាទហាអាការសម្ដែងរិទ្ធអីហ្នឹង
នឹងអាទេសនាបរិហារយៈគឺសំដែងរិទ្ធិបានទេសនាអីចឹងទៅមួយទៀតធម្មទេសនាបរិហារយៈបងថាបរិហារភាពអស្ចារ្យទាំងឡាយនោះការនិយាយពន្យល់សច្ចធម៌ជាបរិហារដែលល្អជាងគេឃើញព្រះអង្គត្រាស់ចឹងដែលគ្រប់គ្នាសុទ្ធតែមានសមត្ថភាពធ្វើព្រោះអបរិហារផ្សេងផ្សេងនោះវាទល់មនុស្សពិសេសមនុស្សមានបុណ្យច្រើនខាងឈានខាងសមាបត្តិបានគេធ្វើកើតប៉ុន្តែនោះមិនមែនជាហេតុនាំសត្វលោកទៅរួចផុតទុក្ខទេតែធម្មទេសនាការពន្យល់សច្ចធម៌ក្នុងជីវិតរាល់ថ្ងៃនេះទើបជាមាគ៌ាដឹកនាំសត្វលោកទៅរួចផុតទុក្ខសត្វលោកឈប់ពឹងរបស់ខាងក្រៅបើយើងហោះវឹងមនុស្សអត់មកពឹងសច្ចធម៌បញ្ញាខ្លួនឯងមកពឹងរកខ្សែលើមកពឹងស្រោចបន្តិចលើសាក់ស្មាហោះមើលសាក់ស្មាទៅខ្មែរនឹងហោះទៅប្រៃឧទាហរណ៍អូអាត្មាចុះមកវាំងហើយប្រកាសអញ្ចឹងណាអាត្មាហោះហើយអាត្មាចុះមកត្រឹបត្រឹបត្រឹបងាប់ហើយបាក់វាំងបន្តិចលើហ្នឹងហើយចឹងបានព្រះអង្គហាមសាវកមិនឲ្យធ្វើបរិហារនោះធ្វើបាត់ដោយបំណងល្អក៏ដោយក៏ព្រះអង្គអត់ឲ្យធ្វើពីព្រោះអីបំណងល្អសោះមិនក៏ព្រះអង្គអត់ឲ្យធ្វើព្រោះកាលណាធ្វើទៅមនុស្សប្រើភ្នែកប្រើតិចឈប់ប្រើបញ្ញាអញ្ចឹងឃើញហោះចង្អ៊ូអស្ចារ្យណាសុំសុកយកបដ ாய் ហ្នឹងហ្នឹងចុះប៉កែហើយសុំបីតារឿងធម្មតាគេប្រើពាក្យបើមិនជឿកុំប្រមាថបើមិនជឿកុំប្រមាថឃើញទេពាក្យហ្នឹងវាល្អហើយកុំឲ្យប្រមាថប្រមាថវាមិនល្អទេប៉ុន្តែក្រណគេបញ្ចេញមតិហ្នឹងគាត់ថាបើមិនជឿកុំប្រមាថអាហ្នឹងបិទក្បាលបិទក្បាលលេងឲ្យគិតហ្នឹងហើយគ្រប់ហើយបើមិនជឿកុំប្រមាថអាហ្នឹងកុំមាត់ហ្មងក្រណគេអត់ជឿហ្នឹងថាគេប្រមាថឯពុទ្ធមានបរិញ្ញាឲ្យជឿងប់ចឹងណាឲ្យប្រើបញ្ញាបញ្ញាឲ្យដាក់ស្អីមកគ្រាន់តែពោះគ្នាឡើងមកវាអស់កន្លែងនៅតិចតិចមនុស្សចិត្តព្រះគេថាអូនាកស្ដេចនាកមកថ្វាយគុំលាន់ពេញនឹងហ្នឹងហ្នឹងអស់ហើយហ្នឹងហើយអស់ហើយណា16ហ្នឹងហើយតែចាំប៉ុណ្្នឹងចាស់បាទណាបាត់ទៀតបាទ